អរុនសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមិញតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានាទីកពិតមតិខ្មាំងសូមជូននាទីប្រវត្តិសាស្ត្រពិភពលោកបាទនាទីប្រវត្តិសាស្ត្រពិភពលោកថ្ងៃនេះទៀតហើយអមនឹងអានបន្តនៅសៀវភៅដែលសរសេរទៅដោយនីកូឡូម៉ាកាវែលលីអំពីរឿងសម្ដេចហើយមុននឹងចូលហើយដែលបកប្រែទៅដោយលោកពូបណ្ឌិតខូកំទុយបាទមុននឹងចូលទៅអមសូមធ្វើការកែតម្រូវបន្តិចអរគុណច្រើនហើយអ្នកគ្រូណែនៅសរឹមបានទូរស័ព្ទមកណែកែតម្រូវអមបាននិយាយថាលោកពូខើគុំទុយជាប់បាក់ដុបនៅលេខ1ក្នុងប្រទេសខ្មែរហ្នឹងគាត់ថាមែនទេកាលនឹងឯងគាត់ជាប់ diplom បងប្អូននៅឆ្នាំ1959ជាប់ diplom ហើយជាប់ diplom 59ហ្នឹងសម្បើមណាស់បងប្អូនសម្បើមណាស់សម្បើមណាស់សម្បើមណាស់អនាគតនៅភ្លឺចាញ់ហើយនៅស្រុកខ្មែរយើងពីដើមហ្នឹងតាមពិតអមបានជម្រាបជូនហើយថាអមមនុស្សលះផ្លេចណាស់ហើយណែអមធ្លាប់ធ្វើសភាលពូលពូតាលពូគំទុយនឹងឯងនៅឆ្នាំប្រហែលជាដើមឆ្នាំ2017ហើយមើលទៅណែបាននិយាយពីរឿងបាននិយាយពីរឿងនឹងដែរប៉ុន្តែដោយអមជម្រាបអមលះផ្លេចណាស់អរគុណច្រើនហើយនៅការកែតម្រូវពីរឿងប្រវត្តិសាស្ត្រនឹងដើម្បីកុំឲ្យវាលើសនៅត្រង់ហ្នឹងណាហើយគាត់ជាប់អាហ្នឹងដោយសារតែគាត់ជាប់ណា diplom ហើយឈ្នះលេខឈ្នះគេប៉ុណ្ណឹងហ្នឹងឯងសាលាខ្មែរយើងពីដើមគេហៅថា lycée des cadres នោះណាគឺថាបញ្ញាបញ្ញាលណាសុំអញ្ជើញគាត់ហើយឲ្យអាហារូបករណ៍គាត់មកណារៀននៅភ្នំពេញនៅសាលាហ្នឹងតែម្ដងគឺណាដោយសារសុខខ្មែរយើងពីដើមសាលាវាតិចដល់អញ្ចឹងទៅណាអ្នកណាដែលជាប់លេខហ្នឹងឯងគឺបានផលឥឡូវក៏ចឹងដែរជាប់លេខមិនចឹងឯងមិនចឹងឯងនៅសុខខ្មែរយើងថ្ងៃមុនហ្នឹងណាក្មួយអមមួយហ្នឹងប្រហែលជាណាណែហ្នឹងឯងក្មួយអមមួយហ្នឹងគាត់ជាប់លេខមួយដែរណែត្រូវបានទទួលបានអាហារូបករណ៍នៅអាមេរិកណែតាមរយៈសាលាអូខេអរគុណពីរឿងហ្នឹងអូខេត្រឡប់ចូលមកអានឡើងបន្តទៅទៀតវគ្គទី8ទំព័រ43ហ្នឹងចាប់ដើមទំព័រ43អានាអើណែនៅទំព័រ42នៅឡើយទេអឺវគ្គទី8នេះអំពីបណ្ដាអ្នកដែលបានងារជាសម្ដេចដោយមធ្យោបាយយងខ្នងសូមអានបន្តប៉ុន្តែអាចនៅមានផ្លូវពីរទៀតដែលនាំទៅកាន់ងារជាសម្ដេចដោយមិនបាច់ពឹងពាក់លើធនធានឬលើសមត្ថភាពទាំងស្រុងនោះទេយើងត្រូវរំលងចោលផ្លូវទាំងពីរពិតមែនតែមានផ្លូវមួយក្នុងចំណោមផ្លូវទាំងពីរនេះដែលយើងអាចពិនិត្យឲ្យបានពេញលេញបើយើងនិយាយអំពីសាធារណរដ្ឋ
ផ្លូវ2នោះគឺផ្លូវ1ឡើងងារជាសម្ដេចតាមរយៈឧបាយកលអាក្រក់ឬមជ្ឈបាយខូចអឺសំទោអានេះពាក្យថាសម្ដេចសម្ដេចហ្នឹងគឺវាពាក់ព័ន្ធទៅសម័យសក្តិភូមិដែលគេអឺការគ្រប់គ្រងនៅអឺរ៉ុបហ្នឹងវាអញ្ចឹងណាហើយអានេះក្នុងករណីនេះនៅសម័យសតវត្សទី16ហើយណែអឺគេគេជំនាន់ហ្នឹងគេហៅថាសម្ដេចសម្ដេចពោលទៅស្អីតាមពាក្យថា Prince ហ្នឹងឯងមិនមែនដោយសម្ដេចឥឡូវនៅណែនៅសុខខ្មែរយើងណាកុំអោយច្រឡំអាហ្នឹងអូខេអឺអានតទៅទៀតហើយផ្លូវមួយទៀតពលរដ្ឋធម្មតាបានទទួលងារជាសម្ដេចគ្រប់គ្រងប្រទេសតាមរយៈការជ្រើសរើសរបស់ប្រជាពលរដ្ឋរបស់ខ្លួនហើយបើនិយាយពីផ្លូវទី1នោះខ្ញុំប្រកាសណាសូមថ្វាយឧទាហរណ៍2 1ពាក្យអតីតកាលហើយមួយទៀតក្នុងបច្ចុប្បន្នកាលនេះដោយមិនបាច់ជជែកវែកញែកឲ្យបានជ្រៅជ្រះមើលគុណសម្បត្តិរបស់ផ្លូវនោះទេព្រោះខ្ញុំប្រកាសណាយល់ថាឧទាហរណ៍ទាំងពីរនេះមានភាពគ្រប់គ្រាន់សម្រាប់អ្នកណាមួយដែលចង់យកតម្រាប់តាមហើយអាកាតូក្លីសជាជនជាតិស៊ីស៊ីលែនដែលមានវណ្ណៈយ៉ាងសាមញ្ញទាបបំផុតបានឡើងងារជាសម្ដេចរបស់ស្រីយ៉ាគូសគាត់ជាកូនរបស់អ្នកធ្វើឆ្នាំងជីវិតគាត់ពោពេញទៅដោយការកាចសាហាវយងក្នុងគ្រប់ជំហានក្នុងការស្វែងរកទ្រព្យសម្បត្តិទុកជាយ៉ាងណាក៏ដោយការកាចសាហាវរបស់គាត់នោះបានធ្វើឲ្យគំនិតមាយាទនឹងខ្លួនប្រានគាត់មានភាពរឹងប៉ឹងរហូតដល់ពេលដែលគាត់ចូលធ្វើជាទាហានរក្សាស្រុកគាត់ឡើងបានឋានៈឋានន្តរស័ក្តិជាមេបញ្ជាការក្រុងសៀរសៀក្រុសអឺក្រោយពីបានតែងតាំងឲ្យកាន់ងារនេះហើយគាត់បានសម្រេចចិត្តយកការងារជាសម្ដេចដើម្បីត្រួតត្រាទីក្រុងនោះដោយវិធីយងខ្នងមិនបាច់មានការគ្រប់គ្រងពីអ្នកណាដោយរដ្ឋធម្មនុញ្ញបានចែងទុកមកជាធរមាននោះឡើយហើយក្រោយពីឲ្យហាមិលកាដែលជាជនជាតិកថាយដែលកំពុងធ្វើចម្បាំងជាមួយកងទ័ពគាត់នៅស៊ីស៊ីលីឲ្យដឹងពីគម្រោងរបស់គាត់ព្រឹកមួយគាត់ក៏ហៅប្រជាជននិងសមាជិកសភារដ្ឋទៅប្រជុំហាក់ដូចជាគាត់មានការចាំបាច់ត្រូវសម្រេចចិត្តលើកម្មវត្ថុដ៏សំខាន់ដល់សាធារណរដ្ឋហើយគ្រាន់តែគាត់ឲ្យសញ្ញាភ្លាមទៅហ៊ានគាត់ចាប់សម្លាប់សមាជិករដ្ឋសភាទាំងអស់ព្រមទាំងអ្នកមានទាំងប៉ុន្មានក្រោយពីពួកនោះស្លាប់អស់គាត់ឡើងកាន់អំណាចត្រួតត្រាទីក្រុងដោយគ្មានការបះបោរពីសំណាក់ប្រជាជនឡើយហើយពិតមែនតែគាត់ត្រូវចាញ់ពួកកថាយពីលើកហើយចុងក្រោយបងអស់ត្រូវពួកកថាយពាត់ជាប់ទីក្រុងសៀរាគូសគាត់មិនត្រឹមតែអាចការពារទីក្រុងប៉ុណ្ណោះទេថែមទាំងចែកកងទ័ពគាត់ជា2មួយចំណែកទៅការពារទីក្រុងមួយចំណែកទៀតគាត់យកទៅឈ្លានពានទីតំបន់អាហ្វ្រិកទៀត
ក្រោយមកបន្តិចគាត់រំដោះទីក្រុងសៀរាកូសចេញពីការហុំព័ទ្ធហើយបណ្ដាលឲ្យពួកកថាយមានការលំបាកដ៏អស្ចារ្យរហូតដល់ពួកនេះសុខចិត្តរកត្រូវរូវជាមួយគាត់សុខចិត្តយកទីតំបន់នៅអាហ្វ្រិកហើយទុកកោះស៊ីស៊ីលីឲ្យអាកាតូក្លីសទាំងមូលដូច្នេះអ្នកណាដែលពិនិត្យសកម្មភាពនិងគុណសម្បត្តិរបស់មនុស្សម្នាក់នេះនឹងឃើញថាតិចណាស់ឬក៏គ្មានផងដែលគាត់ពឹងលើសំណាងពីធនធាននោះព្រោះដូចបានអធិប្បាយខាងលើស្រាប់គាត់បានឡើងបុណ្យស័ក្តិតាមលំដាប់លំដោយហើយយ៉ាងលំបាកនិងដោយមានគ្រោះថ្នាក់គ្រប់យ៉ាងក្នុងជួរទាហានដោយគ្មានអ្នកណាជួយគាត់ទេទើបគាត់បានមកដល់ងារជាសម្ដេចនេះរួចហើយគាត់រសារទុកងារសម្ដេចនេះតាមមធ្យោបាយដ៏ក្លាហាននិងពោពេញទៅដោយគ្រោះថ្នាក់គេប្រមាថហៅថាសិលធម៌ទេបើសម្រាប់ពលរដ្ឋខ្លួនឯងក្បត់មិត្តខ្លួនឯងឬគ្មានជំនឿគ្មានអណិតអាសូរហើយគ្មានកាន់សាសនាអ្វីទាំងអស់ខ្ញុំទុកមកឃ្លានេះអ៊ំសុំមើលឡើងវិញទៀតណាឃ្លានេះគេដាក់ highlight ផងគេដាក់ថាគេពុំអាចហៅថាសិលធម៌ទេបើសម្រាប់ពលរដ្ឋខ្លួនឯងក្បត់មិត្តខ្លួនឯងគ្មានជំនឿគ្មានអណិតអាសូរហើយគ្មានកាន់សាសនាអ្វីទាំងអស់អឺឃ្លានឹងមិនសូវមិនឃ្លានឹងពិបាកបន្តិចពីព្រោះវាតលថាគេមិនអាចថាខុសសិលធម៌ឬក៏ត្រូវសិលធម៌ទេពីព្រោះគាត់ថាសិលធម៌ឬទេនឹងវាមិនច្បាស់ទេអូខេអានតទៅទៀតប្រើវិធីរបស់អាកាតូក្លីសនេះគេអាចដណ្ដើមបានអំណាចតែពុំអាចមានកិត្យានុភាពទេប៉ុន្តែបើនិយាយពីគុណសម្បត្តិរបស់អាកាតូក្លីសក្នុងការឈមមុខនិងឈ្នះលើគ្រោះថ្នាក់ព្រមទាំងគំនិតដ៏ឧត្តមរបស់គាត់ក្នុងការគ្រប់គ្រងនិងការរំលាយឧបសគ្គយកជាគោលវិញគេនឹងគ្មានហេតុផលអ្វីទុកគាត់ឲ្យអន់ជាងមនុស្សអ្នកដឹកនាំល្បីល្បីនោះទេយ៉ាងណាក៏ដោយក៏វិធីប្រៃផ្សៃនិងអមនុស្សធម៌របស់គាត់ព្រមទាំងអំពើយងក្នុងដែលរាប់មិនអស់របស់គាត់ពុំអាចឲ្យគេរាប់គាត់ក្នុងចំណោមវីរៈបរោះបានឡើយយើងខ្ញុំយើងពុំអាចយកអ្វីដែលបានសម្រេចដោយមិនតាមវិធីសំណាងធនធានឬសិលធម៌ថាជាសំណាងធនធានឬសិលធម៌បានឡើយនៅក្នុងសម័យទាំងអស់គ្នានេះពេលដែលព្រះសង្ឃអាឡិចសានដាឡើងជាមហាអាចារ្យអូលីវើរីតូដាហ្វឺម៉ូសំទោបងណែដោយសារខ្មែរយើងប្រកបពាក្យនឹងណែសំទោអមអានអត់តនេះអូខេតើទៀតជាក្មេងកំព្រាគ្មានឪពុកស្ថិតនៅក្រោមអាណាព្យាបាលរបស់ពូខ្លួនខាងម្ដាយឈ្មោះZovanni Fossiliani លោកZovanni ចិញ្ចឹមក្មេងនេះបានធំហើយយកវាទៅឲ្យធ្វើទាហាន
ក្រោមបញ្ជារបស់ Paulo Vitali ដោយសង្ឃឹមថាកាលណាហាត់វឹកវើនៅសាលាទាហានដល់លំបាកហើយអាចបានបុណ្យស័ក្តិល្អក្នុងកងទ័ពដល់លោក Paulo អនិច្ចកម្មទៅOliverotto da Fimo Oliverotto da Fimo នៅក្រោមបញ្ជាប្អូនរបស់ Paulo ឈ្មោះ Vitelloso ដែលមិនយូរប៉ុន្មានដោយមកពីមានបញ្ហាដល់ខ្ពង់ពោះហើយរហ័សរហួនជាងគំនិតនឹងកាយ Oliverotto da Fimo សម្រាប់យកតំបន់ Fimo មកកាន់កាប់ដោយមានគ្រួសារ Vitali ជួយគ្រប់គ្រងផងដូច្នេះ Olivotto សរសេរសម្បត្តិទៅជូន Zofani Foliani ដោយសម្ដែងសេចក្តីរីករាយនឹងបានឃើញពូនឹងទីក្រុងខ្លួនដែលបានចាក់ចោលជាច្រើនឆ្នាំមកហើយហើយសម្ដែងការអបអរចង់ឃើញដីធ្លីរបស់ខ្លួនវិញផងដោយមកពីគាត់ទើបនឹងខំបានទទួលបុណ្យស័ក្តិកិត្តិយសផងគាត់ចង់ឲ្យប្រជាជនឃើញថាគាត់មិនមែនដើរខ្យល់គាត់មិនមែនដើរទាត់ខ្យល់លេងក្នុងប្រមាណឆ្នាំកន្លងមកនេះទេគាត់គិតអញ្ជើញមកក្នុងភាពកិត្តិយសដោយមានទាហានកងសេះចំនួន100នាក់មិត្តភ័ក្តិនិងអ្នកហែហោមកជាមួយផងហើយគាត់សង្ឃឹមថាគាត់នឹងមានសេចក្តីត្រេកអរបញ្ជាឲ្យប្រជាជន Fimo ទទួលគាត់ពេញកិត្តិយសផងធ្វើដូច្នេះគឺមិនមែនបានកិត្តិយសទៅមិនមែនបានកិត្តិយសទៅតែគាត់Olivirotto ទេគឺបានពូគឺបានអូសូអូរ៉ានីផងព្រោះគាត់ធ្លាប់ជាអ្នកនៅក្រោមអាណាព្យាបាលរបស់ពូហ្វូសរ៉ានីធ្វើតាមសំណូមពររបស់ក្មួយគាត់មិនឲ្យមានខ្ចោះគាត់អញ្ជើញមកស្រុកFimo មកទទួលក្មួយគាត់យ៉ាងពេញកិត្តិយសហើយបានអញ្ជើញក្មួយគាត់ទៅផ្ទះគាត់ទៀតផងក្រោយពីចំណាយអស់ប្រមាណថ្ងៃសម្រាប់រៀបចំគម្រោងការដល់ស្មោកគ្រោករបស់គាត់Olivirotto អញ្ជើញ Fosrani Fosliniani ហើយនឹងអ្នកមុខអ្នកការសំខាន់សំខាន់នៅ Fimo ទៅចូលរួមក្នុងសម័យជប់លៀងយ៉ាងធំមួយក្រោយពីទទួលទានព្រមទាំងទស្សនាការសម្ដែងសិល្បៈដែលសមនឹងឱកាសដ៏ឧឡារិកដូច្នេះរួចហើយ Olivirotto ចាប់ផ្ដើមអធិប្បាយសំណេះសំណាលយ៉ាងប៉ិនប្រសប់ពីរឿងសំខាន់មួយចំនួនសរសើរពីមហាអាចារ្យ Alexander និងកូនប្រុសរបស់គាត់ឈ្មោះ Cesia ព្រមទាំងផែនការនានារបស់អ្នកទាំងពីរ
នេះលោកសូរៀនីនិងអ្នកដទៃទៀតតបឆ្លើយចំពោះសន្ទរកថារបស់អូលីវីរ៉ូតូអូលីវីរ៉ូតូក្រោកឈរមួយរំពេចហើយនិយាយថារឿងទាំងនេះគួរយកទៅជជែកគ្នានៅកន្លែងស្ងាត់បន្តិចរួចហើយក៏ដើរចូលទៅក្នុងបន្ទប់មួយលោកសូលោកសូរ៉ាសូវ៉ានីនិងអ្នកដទៃទៀតក៏ដើរចូលតាមក្រោយក្រន់តែមិនទាន់បានអង្គុយស្រួលបួលផងស្រាប់តែទាហានមួយចំនួនរត់ចេញធ្លោពីកន្លែងពួនហើយសម្លាប់រ៉ូសាណេរ៉ូសម្លាប់សូវ៉ានីនិងអ្នកដទៃទៀតអស់មួយរំពេចក្រោយពីការធ្វើឃាតនេះហើយអូលីវីតអូលីវីរ៉ូតូឡើងជិះសេះកាត់ទីក្រុងហើយទៅពាត់លោកចៅក្រមក្នុងការិយាល័យរបស់គាត់ដោយសារការខ្លាចបណ្ដាជនក៏បង្ខំចិត្តគោរពអូលីវីតអូលីវីរ៉ូតូហើយតែងតាំងរដ្ឋាភិបាលដែលមានអូលីវីរ៉ូតូខ្លួនឯងជាសម្ដេចត្រួតត្រាពីលើហើយដោយសារអ្នកដែលអាចប្រឆាំងនឹងគាត់ដោយសារការមិនពេញចិត្តនឹងគាត់បានស្លាប់បាត់ទៅហើយគាត់បង្កើតច្បាប់និងបញ្ជាថ្មីខាងផ្នែកស៊ីវិលនឹងទាហានរហូតដល់ទៅថាមួយឆ្នាំក្រោយមកក្រោមអំណាចរបស់គាត់អូលីវីរ៉ូតូមិនត្រឹមតែមានសន្តិសុខផ្ទាល់ខ្លួនក្នុងទីប្រជុំជនហ្វុកម៉ូប៉ុណ្ណោះទេថែមទាំងធ្វើឲ្យស្រុកជិតខាងមានការខ្លាចញញើតគាត់យ៉ាងសម្បើមផងហើយការដែលគាត់ការគោះទម្លាក់គាត់មុខតែពិបាកណាស់ដូចក្នុងករណីអាកាតូលីសអីចឹងបើសិនជាគាត់មិនទុកឲ្យសេសាបូសាបោគាត់បានកាលគាត់ឈ្នះចាប់បានដុកស៊ីនីនិងវិតាលេលីនៅស៊ីនីកាលីយ៉ាដូចដែលបានអធិប្បាយរួចហើយគាត់ត្រូវគេចាប់មួយឆ្នាំក្រោយពីបានសម្លាប់ពូរបស់គាត់នៅទីក្រុងស៊ីនីកាលីយ៉ាដដែលហើយត្រូវគេយកទៅព្យួរកជាមួយវិតាឡូសូដែលត្រូវជាគ្រូរបស់គាត់ខាងផ្នែកយុទ្ធសិលនិងអំពើយងក្នុងផងមានអ្នកខ្លះឆ្ងល់ថាម្ដេចបានជាអាកាតូលីសម្ដេចបានជាអាកាតូលីសនិងមនុស្សដូចគាត់ដតៃឯទៀតគិតក្រោយពីបានធ្វើអំពើបោកប្រាស់យ៉ាងសម្បើមនិងប្រព្រឹត្តអំពើសាហាវដល់ប្រៃផ្សាយបានឋិតស្ថេរក្នុងភាពសន្តិសុខជាច្រើនឆ្នាំក្នុងស្រុករបស់ខ្លួនហើយអាចការពារខ្លួនឯងប្រឆាំងនឹងសត្រូវពីក្រៅបានទៀតដោយគ្មានបណ្ដាជនខ្លួនឯងងើបឡើងប្រឆាំងនឹងខ្លួនសោះពិតមែនតែមានមនុស្សជាច្រើនដល់តែទៀតបានត្រូវបាត់បង់បុណ្យស័ក្តិក្នុងពេលសន្តិភាពកុំថាឡើយក្នុងភាពមិននឹងនៅក្នុងពេលសង្គ្រាមព្រោះដោយសារតែអំពើប្រេយផ្សាយរបស់ខ្លួនខ្ញុំប្រកាសណាជឿថានេះមកពីថាគេអនុវត្តអំពើប្រេយផ្សាយបានយ៉ាងមានប្រសិទ្ធភាពឬក៏ថាមាន
ភាពអាក្រក់ខូខៅផុតព្រំដែនអំពើប្រៃផ្សៃដែលមានប្រសិទ្ធភាពសុំរវងកញ្ចក់សុំព្រះករុណាអភ័យទោសដែលខ្ញុំព្រះករុណានិយាយល្អអំពីអំពើអាក្រក់យងក្នុងនេះបិទវងកញ្ចក់គឺថាជាអំពើធ្វើតែម្ដងដើម្បីសន្តិសុខដល់ខ្លួនរួចហើយក៏ត្រូវបញ្ឈប់មិនឲ្យអនុវត្តតទៅទៀតហើយយកវិធីដែលជាប្រយោជន៍ដល់ប្រជាជនមកជំនួសវិញអំពើប្រៃផ្សៃដែលមានភាពអាក្រក់ខូខៅគឺជាអំពើខូខៅដែលដំបូងគេអនុវត្តតិចតួចរួចហើយគេសង្កត់ខ្លាំងឡើងខ្លាំងឡើងរាល់តែថ្ងៃអ្នកដែលប្រព្រឹត្តនៅអំពើប្រៃផ្សៃតែម្ដងសម្រាប់ការពារសន្តិសុខរបស់ខ្លួនអាចជំរះសភាពការរបស់ខ្លួនឲ្យស្អាតបាតចំពោះមុខព្រះនិងមនុស្សជាតិបានដោយករណីរបស់អាកាតូឃ្លីសតែចំពោះអ្នកដទៃទៀតប្រព្រឹត្តអំពើប្រៃផ្សៃខូខៅគ្មានព្រំដែនមិនអាចស្ថិតស្ថេរបានជាដាច់ខាតអំណះតទៅគេត្រូវកត់ចំណាំថាកាលណាយកបានប្រទេសមួយមកកាន់កាប់ហើយអ្នកត្រួតត្រាត្រូវអនុវត្តអំពើខូខៅតែម្ដងឲ្យអស់កុំទុកឲ្យកើតមានឡើងរាល់ថ្ងៃរាល់តែថ្ងៃដើម្បីមានលទ្ធភាពបញ្ចុះបញ្ចូលអ្នកស្រុកឲ្យទុកចិត្តថាគ្មានអ្វីផ្លាស់ប្ដូរថ្មីទៀតទេអំណះតទៅមានតែការចម្រើនជាប្រយោជន៍ដល់អ្នកស្រុកប៉ុណ្ណោះអ្នកណាដែលមិនធ្វើដូច្នេះដោយមកពីមានចិត្តអេះអញឬមកពីមានដំបូលមានអាក្រក់អ្នកនោះត្រូវតែរស់ដោយត្រូវកាន់កំបិតនៅនឹងដៃជានិច្ចហើយមិនអាចពឹងបណ្ដាជនខ្លួនឯងបានទេព្រោះថាដោយមកពីមួយថ្ងៃកាត់មួយថ្ងៃកោអ្នកស្រុកពុំអាចទុកចិត្តលើអ្នកដឹកនាំឯចឹងបានទេបើគេបណ្ដាលឲ្យរបួសកើតឡើងមួយដងតែម្ដងដើម្បីកុំឲ្យឈឺចាប់យូរពេកអ្នកស្រុកក៏មិនងើបបះបោយូររ៉ាំរ៉ៃនោះដែរអ្នកស្រុកត្រូវតែទទួលផលប្រយោជន៍ម្ដងបន្តិចដើម្បីឲ្យអ្នកស្រុកបានសบายចិត្តជាហូហែមិនដាច់ហើយសំខាន់បំផុតសម្ដេចត្រូវនៅជាមួយប្រជារាស្ត្រត្រង់យ៉ាងណាមិញបើមានព្រឹត្តិការល្អយ៉ាងណាឬអាសន្នអាក្រក់យ៉ាងណាបើសម្ដេចនៅឆ្ងាយសម្ដេចក៏មិនអាចផ្លាស់ទិសដៅនៃផែនការរបស់សម្ដេចបានដាច់ខាតព្រោះថាបើមានការចាំបាច់ក្នុងពេលមានអាសន្នសម្ដេចពុំអាចយល់នៅជំរៅនៃស្ថានភាពឲ្យបានទាន់ពេលវេលាទេហើយបើសម្ដេចធ្វើអំពើល្អក៏សម្ដេចមិនបានទទួលប្រយោជន៍អ្វីទាំងអស់ព្រោះគេយល់ថាបើសម្ដេចធ្វើអញ្ចឹងព្រោះគេបង្ខំឲ្យសម្ដេចធ្វើអញ្ចឹងទៅវិញទេវគ្គទី9អំពីមធ្យោបាយប្រជាធិបតេយ្យឥឡូវហើយមកដល់ករណីដែលពលរដ្ឋសាមញ្ញបានទទួលងារជាសម្ដេចមិនមែនដោយអំពើអក្រិតឬដោយអំពើយងក្នុងហួសវិស័យនោះទេ
តែតាមរយៈការប្រកលសិទ្ធយោពីសំណាក់ប្រជាពលរដ្ឋផងគ្នាដែលគេអាចហៅថារបបប្រជាពលរដ្ឋដើម្បីទៅដល់ការងារនេះគេមិនពឹងទាំងស្រុងលើសមត្ថភាពតល់ខ្លួនឬទាំងស្រុងទៅលើសំណាងធនធានទេគេពឹងលើអបាយកលលួងលោមបញ្ឆោតព្រមជាមួយការប្រើធនធានផងគេបានទទួលងារជាសម្ដេចនេះដោយសារការគ្រប់គ្រងរបស់ប្រជារាស្ត្រឬដោយសារការគ្រប់គ្រងរបស់អ្នកវណ្ណៈខ្ពស់ព្រោះថានៅរាល់តែទីក្រុងគេតែងតែមានមនុស្សក្នុងបកប្រឆាំងទាំងពីរនេះដែលបណ្ដាលមកពីបណ្ដាជនចង់ជៀសវាងមិនឲ្យពួកវណ្ណៈខ្ពស់ជិះជាន់ហើយពួកវណ្ណៈខ្ពស់ចង់តែបញ្ជានិងជិះជាន់បណ្ដារាស្ត្រតូចតាចហើយលទ្ធផលចេញពីឆន្ទៈប្រឆាំងគ្នាទាំងពីរនេះគឺផ្លូវ3ផ្លូវមានកើតមួយនៅក្នុងទីក្រុងគឺក្នុង3ផ្លូវមានកើតផ្លូវមួយនៅក្នុងទីក្រុងអូខេឬមួយរបបអំណាចផ្ដាច់ការឬមួយរបបសេរីភាពឬមួយរបបជាប់បំណុលគេរបបទី1កើតឡើងដោយតាមរយៈប្រជាជនឬមួយវណ្ណៈខ្ពង់ខ្ពស់ស្រេចតែវណ្ណៈណាមួយមានឱកាសល្អជាងកាលណាវណ្ណៈខ្ពស់ដឹងថាគេពុំអាចគ្រប់គ្រងជាមួយប្រជាជនបានគេរួមគ្នាតែងតាំងជាសមាជិកគេម្នាក់ទៀតឲ្យធ្វើជាសម្ដេចដោយមានបំណងបំពេញគោលដៅគេក្រោមអាណាព្យាបាលអំណាចរបស់សម្ដេចនេះមួយវិញទៀតប្រជាជនកាលណាគ្រប់គ្រងកាលណាទ្រាំជាមួយនឹងពួកវណ្ណៈខ្ពស់មិនបានក៏ខំតែងតាំងបង្កើតសម្ដេចម្នាក់ដើម្បីគេបានអំណាចសម្ដេចការពារគេអង្គអ្នកណាដែលបានឡើងងារជាសម្ដេចតាមរយៈពួកវណ្ណៈខ្ពស់មានការលំបាកនៅរក្សាអំណាចខ្លួនជាងអ្នកណាដែលបានឡើងសម្ដេចតាមរយៈប្រជាជនព្រោះថាក្នុងករណីអ្នកទី1សម្ដេចនោះឯងមានអ្នកនៅជុំវិញហើយទុកខ្លួនគេស្មើភាពគ្នាម្ល៉េះហើយសម្ដេចពុំអាចដឹកនាំឬបញ្ជាពួកទាំងនោះបានតាមចិត្តទេប៉ុន្តែក្នុងករណីអ្នកទី2គឺអ្នកដែលបានបុណ្យស័ក្តិតាមរយៈប្រជាជនសម្ដេចនោះនឹងមានអំណាចដាច់តែឯងហើយគ្មានអ្នកណាមួយឬក៏តិចណាស់ដែលមិនស្ដាប់បង្គាប់ត្រង់ម្យ៉ាងទៀតគេពិបាកតម្រូវចិត្តពួកវណ្ណៈខ្ពស់ណាស់បើគេចង់ឲ្យមានសេចក្តីយុត្តិធម៌និងមិនធ្វើឲ្យអ្នកដទៃវេទនាចំណែកជាមួយប្រជាជនវិញគេមានសេចក្តីងាយស្រួលណាស់ដើម្បីតម្រូវចិត្តរបៀបនេះព្រោះបំណងរបស់ប្រជាជនមានសុចរិតជាងបំណងរបស់ពពួកវណ្ណៈខ្ពស់ពួកវណ្ណៈខ្ពស់ចង់តែជិះជាន់ហើយប្រជាជនចង់តែជិះវៀងការជិះជាន់ម្យ៉ាងវិញទៀតសម្ដេចពុំអាចជិះវៀងឲ្យផុតពីការក្តៅក្រហាយរបស់ប្រជាជនបានទេព្រោះមកពីប្រជាជនមានភាកច្រើនលើសលប់ប៉ុន្តែសម្ដេចអាចជៀសវាងការក្តៅក្រហាយរបស់ពពួកវណ្ណៈខ្ពស់បានព្រោះពួក
វណ្ណៈនេះមានចំនួនបន្តិចបន្តួចជាមួយប្រជាជនអ្វីដែលអាចទៅជាអាក្រក់បំផុតចំពោះសម្ដេចគឺថាគេក្រន់តែបោះបង់សម្ដេចតែប៉ុណ្ណោះចំណែកពួកវណ្ណៈខ្ពង់ខ្ពស់សម្ដេចមិនត្រឹមតែខ្លាចគេបោះបង់ប៉ុណ្ណោះទេថែមទាំងត្រូវខ្លាចពួកគេប្រឆាំងយ៉ាងសកម្មផងហើយមកពីពួកវណ្ណៈខ្ពស់មើលឃើញវែងឆ្ងាយហើយមានអបាយកលច្រើនពួកវណ្ណៈខ្ពស់តែងតែរកឱកាសការពារខ្លួនគេបានទាន់ពេលវេលាដោយទៅចូលដៃចូលជើងជាមួយអ្នកណាមួយដែលគេអាចយល់នឹងបានឡើងជាមេដឹកនាំបន្តបន្ថែមពីនេះទៀតសម្ដេចត្រូវរស់នៅជាមួយប្រជាជនដ៏ដែលជានិច្ចប៉ុន្តែសម្ដេចមិនចាំបាច់រស់នៅជាមួយវណ្ណៈខ្ពស់ដ៏ដែលនោះទេមកពីថាសម្ដេចអាចឲ្យវណ្ណៈខ្ពស់ឬដកវណ្ណៈខ្ពស់ខ្លះពីអ្នកណាក៏បាននៅពេលណាក៏បានហើយអាចធ្វើឲ្យភាពវណ្ណៈខ្ពស់ប្រសើរក៏បានឬក៏ធ្វើឲ្យវណ្ណៈខ្ពស់វេទនាក៏បានតាមចិត្តរបស់ទ្រង់ដើម្បីចេះពន្លឺបន្ថែមលើផ្នែកពិភាក្សារបស់ខ្ញុំប្រកាសណានេះខ្ញុំប្រកាសណានិយាយថាគេត្រូវពិនិត្យពួកវណ្ណៈខ្ពស់ជាពីរផ្លូវខុសគ្នាគឺថាត្រូវគេត្រូវត្រួតត្រាពួកនេះដើម្បីឲ្យពួកនេះពឹងពាក់តែលើវាសនាធនធានរបស់សម្ដេចឬក៏អត់ទេអ្នកណាដែលតាមដង្ហែត្រង់ហើយគ្មានចិត្តលោភលន់ត្រង់ត្រូវឲ្យរង្វាន់គេនិងស្រឡាញ់គេអ្នកដែលនៅដាច់តែឯងគួរសម្ដេចយល់ពីផ្លូវគួរសម្ដេចយល់ពីផ្លូវគេប្រកាន់យកអរិយបទអញ្ចឹងដោយមកពីភាពកំសាករបស់គេនិងការខ្វះសេចក្តីក្លាហានពីធម្មជាតិរបស់គេហើយក្នុងករណីនេះសម្ដេចគួរតែប្រើពួកគេជាពិសេសពួកគេអាចជាទីប្រឹក្សាបានល្អណាស់ពួកនេះគោរពសម្ដេចនៅពេលសម្បូរលូតលាស់ហើយសម្ដេចគ្មានអ្វីនឹងខ្លាចពីពួកគេពេលមានអាសន្នអាក្រក់នោះទេប៉ុន្តែបើគេមិនមានការតាក់ទិនជាមួយត្រង់ក្នុងគោលការណ៍អ្វីមួយឬដើម្បីទិសដៅដ៏ធំធេងណាមួយនេះជាសញ្ញាឲ្យដឹងថាគេគិតសម្រាប់ខ្លួនគេច្រើនជាងគេគិតសម្រាប់ត្រង់ហើយចំពោះមនុស្សចម្ពោះនេះត្រង់ត្រូវតែប្រយ័ត្នខ្លួនហើយទុកពួកទាំងនោះត្រូវទុកពួកទាំងនេះដូចជាសត្រូវសម្ងាត់ផងពួកនេះនឹងបំផ្លាញទ្រង់នៅពេលមានអាសន្នអន់ក្រយ៉ាងណាក៏ដោយអ្នកដែលមានការងារជាសម្ដេចដោយសារប្រជាជនឬត្រូវរសារមិត្តភាពជាមួយប្រជាជននេះជាការងារណាស់ព្រោះប្រជាជនមិនសុំអ្វីក្រៅពីកុំឲ្យគេជិះជាន់ប៉ុណ្ណោះប៉ុន្តែអ្នកដែលប្រឆាំងនឹងឆន្ទៈប្រជាជនហើយបានទទួលការងារជាសម្ដេចពីពពួកវណ្ណៈខ្ពស់ត្រូវខំប្រឹងតម្រូវចិត្តប្រជាជនមុនអ្វីវែងទាំងអស់នេះជាការងារស្រួលសម្រាប់សម្ដេចអនុវត្តណាស់បើសម្ដេចការពារបណ្ដាជនយ៉ាងណាមិញមនុស្សដែលសង្ឃឹមថាគេនឹងធ្វើបាបត
ែត្រឡប់ទៅជាបានរង្វាន់ល្អពីគេវិញតែងតែមានសេចក្តីកតញ្ញូតាធម៌ចំពោះអ្នកដែលធ្វើល្អចំពោះខ្លួនដូច្នេះបណ្ដាជននឹងសម្ដែងស្វាមីភក្ដីចំពោះសម្ដេចនេះច្រើនជាងបើថាសម្ដេចនោះបានឡើងបុណ្យតាមរយៈប្រជាជនទៅទៀតសម្ដេចអាចធ្វើឲ្យបណ្ដាជនគាំទ្រស្រឡាញ់តាមវិធីយ៉ាងច្រើនណាស់ទៅតាមកាលៈទេសៈជួនកាលក្នុងកាលៈទេសៈខ្លះក្នុងកាលៈទេសៈខ្លះគ្មានដំបូន្មានណាអាចយកមកអនុវត្តបានទេក្នុងករណីនេះដំបូន្មានទាំងនោះត្រូវបោះបង់ចោលទៅដើម្បីបញ្ចប់វគ្គនេះខ្ញុំប្រកាសណាគ្រាន់តែចង់និយាយថាសម្ដេចចាំបាច់ត្រូវតែមានមិត្តភក្តិជាមួយប្រជាជនបើមិនអញ្ចឹងទេសម្ដេចគ្មានអ្នកណាជួយក្នុងគ្រាអាសន្នឡើយណាប៊ីសជាសម្ដេចរបស់ពពួករ៉ូម៉ង់បានត្រូវប្រទេសក្រិកទាំងមូលនឹងកងទ័ពដ៏ល្បីល្បាញរបស់ពពួករ៉ូម៉ង់ឡោមព័ទ្ធផងបានឈមមុខប្រឆាំងជាមួយប្រជាមិត្តដើម្បីការពារស្រុកខ្លួនរហូតដល់អាចបានរក្សាសមភាពរឹងមាំរបស់ខ្លួនបានកាលណាមានគ្រោះថ្នាក់កើតឡើងសម្ដេចអង្គនេះមានវិធីការពារខ្លួនមួយចំនួនដើម្បីពុំអាចបានគ្រប់គ្រាន់ទេបើសិនជាប្រជាជនមិនស្រឡាញ់គោរពត្រង់នោះហើយកុំឲ្យនរណាបដិសេធគំនិតខ្ញុំប្រកាសណានេះដោយយកពាក្យដំបូលមានដែលគេតែងតែឮហោហែមកថានរណាពឹងប្រជាជនដូចដើរលើទឹកនរណាពឹងប្រជាជនដូចដើរលើភពពីព្រោះនេះជាការពិតបើសិនជាប្រជាពលរដ្ឋធម្មតាម្នាក់ពឹងលើប្រជាជនហើយមានជំនឿថាប្រជាជននឹងជួយរំដោះខ្លួនកាលណាខ្លួនត្រូវសត្រូវឬសមាជិកសភាជិះជាន់ក្នុងករណីនេះអ្នកនេះនឹងខកចិត្តជារឿយៗហើយដោយគ្រួសារក្រាឈីនៅរ៉ូមនឹងមីសេហ្វូចនៅផ្លរ៉ង់ប៉ុន្តែកាលណាសម្ដេចអង្គណាធ្លាក់ក្នុងសភាពការដូច្នេះហើយចេះបញ្ជាជាបរោះក្លាហានជាមនុស្សមិនភ័យក្នុងគ្រាក្រហើយមិនប្រហែសក្នុងការរៀបចំប្រុងជាមុនហើយជាមនុស្សដែលអាចចេះដឹងដឹកនាំបណ្ដាប្រជាជនដោយចំណេះនិងវិធីរបស់ខ្លួនឯងផ្ទាល់សម្ដេចនេះមិនខកចិត្តដោយសារបណ្ដាជនទេហើយសម្ដេចនេះនឹងដឹងថាទ្រង់បានស្ថាបនាគ្រឹះបានល្អមាំមួនណាស់តាមធម្មតាប្រទេសទាំងនោះធ្លាក់ក្នុងគ្រោះថ្នាក់កាលណាសម្ដេចដែលបានប្រជាជនលើកតាំងឡើងត្រឡប់ទៅជាអ្នកកាន់អំណាចផ្ដាច់ការទៅវិញព្រោះថាសម្ដេចអង្គនេះត្រូវបញ្ជាខ្លួនឯងឬតាមរយៈសមាជិករដ្ឋសភាបើតាមរយៈរដ្ឋសភាជំហររបស់សម្ដេចមិនរឹងប៉ឹងទេហើយពោពេញទៅដោយគ្រោះថ្នាក់ថែមទៀតផង
ព្រោះថាវាសនារបស់សម្ដេចត្រូវផ្ញើលើសមាជិកសភាព្រោះថាវាសនារបស់សម្ដេចត្រូវផ្ញើលើសមាជិករដ្ឋសភាដែលសម្ដេចបានជ្រើសតាំងឡើងសមាជិកសភាទាំងនោះជាពិសេសក្នុងគ្រាក្រអាចដកហូតងារសម្ដេចបានយ៉ាងស្រួលដោយការប្រឆាំងចេញមុខឬដោយលែងស្ដាប់បង្គាប់តែម្ដងនៅក្នុងកលតិសៈគ្រោះថ្នាក់របៀបនេះសម្ដេចមិនត្រូវកាន់អំណាចផ្ដាច់ការដោយចេញបញ្ជាខ្លួនឯងទេព្រោះបណ្ដាជនទាំងឡាយដែលធ្លាប់តែទទួលបញ្ជាពីសមាជិករដ្ឋសភាមិនទាន់រៀបចំប្រុងប្រៀបព្រមទទួលបញ្ជាពីសម្ដេចក្នុងពេលមានអាសន្នទេសម្ដេចនឹងមានការលំបាកជាខ្លាំងរកមនុស្សដែលសម្ដេចទុកចិត្តបានសម្ដេចមិនត្រូវគិតគូរដោយពេលដែលមានសន្តិភាពហើយប្រជាជនម្នាក់ត្រូវការរដ្ឋាភិបាលនោះទេព្រោះពេលមានសន្តិភាពបណ្ដាជនម្នាក់សន្យាគ្រប់យ៉ាងម្នាក់តែងតែបដិញ្ញាថាស្លាប់ជំនួសសម្ដេចអីចឹងហើយព្រោះសេចក្តីស្លាប់មានភាពនៅឆ្ងាយលន្លង់លលួចនៅឡើយប៉ុន្តែដល់ពេលមានអាសន្នអន្ក្ររដ្ឋាភិបាលត្រូវការបណ្ដាជនសម្ដេចនឹងរកមនុស្សបានយ៉ាងតិចហើយនេះជាការពិតដែលមានភាពគ្រោះថ្នាក់ជាងគេព្រោះជាកលតិសៈដែលសម្ដេចអាចជួបតែម្ដងទេដូច្នេះសម្ដេចដែលមានការឆ្លៀសវ័យតែងតែរកមជ្ឈបាយណាឲ្យបណ្ដាជនត្រូវការរដ្ឋាភិបាលរបស់ទ្រង់គ្រប់កលតិសៈបើសម្ដេចធ្វើបានសម្រេចអញ្ចឹងហើយប្រជាជននឹងមានភក្តីភាពចំពោះទ្រង់ជានិច្ចចប់វគ្គទី9អាទិត្យក្រោយនឹងបន្តវគ្គទី10មកយើងមកតលណែតំពាល់ទី52ហើយបាទអូយទៅបានពាក់ក្រារឯណាពតទី52អូខេអរគុណច្រើនបាទនេះជានេតិកពិតមេទេខ្មាំងអ្វីដែលបងប្អូនទើបតែនឹងស្ដាប់កន្លងទៅនេះគឺអានសៀវភៅដែលនិពន្ធទៅដោយណែមន្ត្រីឈ្មោះនីកូឡូមកកាវ៉ាលីនៅប្រទេសអ៊ីតាលីពីដើមហើយគឺនៅសម័យយើងហៅថាសម័យសក្តិភូមិដែលបកប្រែទៅដោយលោកពូបណ្ឌិតឃូកំទួយបាទ